Juventus កំពុងត្រៀមខ្លួនទិញយកកីឡាករគ្មានតម្លៃខ្លួនរបស់ Bayern ម្នាក់ម្នាក់នៅចុងបញ្ចប់រដូវកាលនេះយោងតាមសេចក្តីរាយការណ៍ចុងក្រោយមួយបានដឹងថាក្លឹបសេបង្កង Juventus កំពុងសម្លឹងឃើញការចុះហត្ថលេខាជាមួយខ្សែការពារ David Alaba របស់ក្លឹប Bayern ម្នាក់ក្នុងនាមជាកីឡាករដែលគ្មានតម្លៃខ្លួននៅចុងបញ្ចប់នៃរដូវកាលនេះជាក់ស្ដែង Alaba បានឈានចូលដល់ឆ្នាំចុងក្រោយនៃកិច្ចសន្យាបច្ចុប្បន្នរបស់គេជាមួយក្រុមម្ចាស់ជើងឯក Bundesliga ប៉ុន្តែខ្សែការពាររូបនេះនៅតែជាផ្នែកដ៏សំខាន់មួយនៅក្នុងផែនការរបស់គ្រូបង្វឹកលោក Hansi Flick មិនតែប៉ុណ្ណោះកីឡាករវ័យ28ឆ្នាំរូបនេះបានបង្ហាញខ្លួនចំនួន42ដងសម្រាប់រដូវកាលដ៏គួរឲ្យចាប់អារម្មណ៍ជាមួយក្រុម Bayern Munich ក្នុងឆ្នាំ 2019-2020ខណៈពេលដែលរូបគេកំពុងបង្ហាញភាពជាដៃគូយ៉ាងល្អបំផុតមួយនៅក្នុងតំបន់ការពារកណ្ដាលរបស់ក្រុមរួមជាមួយនឹងកីឡាករជឺរ៉ូមីបូទេងតែទោះជាយ៉ាងណាក្ដីកីឡាករសញ្ជាតិអូទ្រីសរូបនេះត្រូវបានភ្ជាប់ទំនាក់ទំនងជាច្រើនជាមួយនឹងការផ្លាស់ប្ដូរមួយចេញឆ្ងាយពីប្រទេសអាល្លឺម៉ង់នៅរដូវក្ដៅនេះប៉ុន្តែរូបគេបានសម្រេចចិត្តស្នាក់នៅទឹកដីប៊ុនដេលីកាបន្តទៀតរហូតដល់ចុងបញ្ចប់នៃកិច្ចសន្យាបច្ចុប្បន្នរបស់ខ្លួនហើយយ៉ាងណាមិញដោយយោងតាមគេហទំព័រទូទាត់ Sport បានឲ្យដឹងថាក្លឹបសេបង្កង Juventus កំពុងតាមដានស្ថានភាពរបស់កីឡាករ Alaba យ៉ាងយកចិត្តទុកដាក់នៅរដូវកាលនេះព្រោះគេមានចំណាប់អារម្មណ៍ចង់ចុះហត្ថលេខាលើរូបគេសម្រាប់ការផ្ទេរមកជាមួយដោយឥតគិតថ្លៃនៅឆ្នាំក្រោយអ្នកចាស់ Mark Juge បង្ហើបប្រាប់ពីគ្រូបង្វឹកម្នាក់ដែលគាត់ចង់ឲ្យមកដឹកនាំ Manchester United បើលោក Ole Gunnar Solskjaer ត្រូវបណ្ដេញចេញអតីតមិត្តរួមក្រុមលោក Mark Juge បានធ្វើការគាំទ្រដល់អ្នកចាត់ការក្រុមជំនួយជាតិ Well លោក Ryan Ching ឲ្យវិលត្រឡប់មកកាន់ក្រុមបិស័យក្រហម Manchester United វិញដើម្បីធ្វើជាអ្នកចាត់ការរបស់ពួកគេជាក់ស្ដែងជីងដែលធ្លាប់បានចំណាយពេលស្ទើរតែពេញមួយអាជីពជាមួយក្រុមបិស័យក្រហមបានទទួលយកបទពិសោធន៍ដំបូងរបស់ខ្លួននៅក្នុងការដឹកនាំក្រុមហើយថែមទាំងដើរតួជាកីឡាករផងនិងអ្នកចាត់ការក្រុមផងបន្ទាប់ពីការបណ្ដេញចេញលោកដាវីតម៉ូក្នុងឆ្នាំ2014មិនតែប៉ុណ្ណោះបរិវ័យ46ឆ្នាំនេះក្រោយមកបានធ្វើជាជំនួយការផ្ទាល់របស់គ្រូបង្វឹកលោក Louis Van Gaal មុនពេលចូលកាន់តំណែងជាគ្រូបង្វឹកក្រុមជម្រើសជាតិ Well ក្នុងឆ្នាំ2018និងធ្វើឲ្យពួកគេទទួលបានជោគជ័យគួរឲ្យកត់សម្គាល់មួយនៅក្នុងពានរង្វាន់ Europa League ឆ្នាំ2020នេះផងដែរហើយយ៉ាងណាមិញដោយមើលឃើញពីសមត្ថភាពចំពោះការដឹកនាំដ៏ល្អនេះបានធ្វើឲ្យលោក Mark Juge ជឿជាក់ថាជីងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីវិលត្រឡប់មកកាន់ទឹកដី Old Trafford វិញក្នុងនាមជាអ្នកចាត់ការអចិន្ត្រៃយ៍របស់ពួកគេលើសពីនេះលោក Mark Juge បាននិយាយប្រាប់ទៅកាន់ BBC Sport ថាខ្ញុំគិតថា Ryan កំពុងស្ថិតក្នុងកន្លែងដ៏ល្អប្រសើរបំផុតមួយសម្រាប់ការងារដឹកនាំក្រុមរបស់គាត់ហើយគាត់អាចនឹងធ្វើឲ្យមានភាពប្រសើរឡើងនៅឯក្រុម Manchester United នៅពេលនេះជាងពេលដែលគាត់ធ្លាប់ធ្វើអំឡុងពេលលោក Van Gaal ចាក់ចេញគ្រូបង្វឹកបារាំងសរសើរកូនក្រុមបារាំងដែលបិទមិនអោយ Ronaldo រកគ្រាប់បាល់បានគ្រូបង្វឹកក្រុមជម្រើសជាតិបារាំងលោក Didier Deschamps បានសរសើរកូនក្រុមដែលតាមបិទ Cristiano Ronaldo មិនអោយរកគ្រាប់បាល់បានប៉ុន្តែលោកសារភាពថាក្រុមរបស់លោកហាក់លែងមិនសូវបានល្អនោះទេក្រោយបានត្រឹមស្មើទល់នឹងប៉ូលទុយហ្គាល់0ទល់នឹង0ក្រុមទាំងពីរមានពិន្ទុស្មើគ្នានៅលើកំពូលតារាង Nation League Pool G3 បន្ទាប់ពីការប្រកួតដែលគ្មានគ្រាប់បាល់នេះនៅលើទឹកដី Stade de France វាគឺជាការប្រកួតដំបូងសម្រាប់ក្រុមទាំងពីរចាប់តាំងពីក្រុមប៉ូទុយហ្គាល់បានយកឈ្នះក្រុមបារាំងនៅក្នុងវគ្គផ្ដាច់ព្រាត់ខ្លាចជាជើងឯកយូរ៉ូឆ្នាំ2016លោក Deschamps បាននិយាយថាយើងអាចធ្វើបានល្អជាងនេះជាមួយនឹងគុណភាពគូប្រកួតយើងត្រូវតែមានការប្រុងប្រយ័ត្នយើងដូចមិនឃើញ Ronaldo មានឱកាសទេកាលពីយប់មិញវាកាន់តែពិបាកសម្រាប់កីឡាករតំបន់ប្រយុទ្ធនៅក្នុងការប្រកួតពេលខ្លះយើងអូសបាល់មិនបានល្អពេលខ្លះបញ្ជូនមិនដល់គោលដៅ
យើងត្រូវតែធ្វើឲ្យបានកាន់តែល្អសម្រាប់បាល់ចុងក្រោយដើម្បីឈ្នះការប្រកួតតោកំណាច់អង់គ្លេសវិបកយកឈ្នះលើក្រុមខ្លាំងបែលហ្ស៊ិកនៅ Nation League ក្រុមជម្រើសជាតិអង់គ្លេសរំកិលមកកាន់កំពូលតារាង Nation League វគ្គចែកពូលបន្ទាប់ពីបានវិបកយកឈ្នះលើក្រុមជើងខ្លាំងបែលហ្ស៊ិក 2-1 នៅទឹកដី Wembley ក្រុមខៀវបែលហ្ស៊ិកទទួលបានឱកាសរកគ្រាប់បាល់នាំមុខដោយបាល់ពេលណាំងទីសុតបញ្ចូលទីដោយខ្សែប្រយុទ្ធរូម៉ាលូលូកាគូនៅនាទីទី16នៅពេលដែលអេរិកឌីយ៉ាមានការប៉ះទង្គិចអតីតខ្សែប្រយុទ្ធក្រុម Manchester United រូបនេះនៅក្នុងប្រអប់គ្រោះថ្នាក់ប៉ុន្តែក្រុមម្ចាស់ផ្ទះបានវាយបកតាមស្មើវិញដោយបាល់ពេលណាល់ទីដែលធ្វើបានសម្រេចដោយខ្សែប្រយុទ្ធ Marco Rashford បន្ទាប់ពី Thomas បង្កកំហុសលើ Jordan Henderson ហើយ Mason Mount បានរកគ្រាប់បាល់នាំមុខនៅក្នុងតង់ទី2ក្រោយសុតប៉ះខ្សែការពារ Toby Alderweireld ផ្លាតចូលទីជួយឲ្យក្រុមលោក Gareth Southgate ទទួលបាន3ពិន្ទុពីការប្រកួតដ៏លំបាកសម្រាប់លទ្ធផលនេះមានន័យថាក្រុមតោកំណាច់អង់គ្លេសបានឈានមកកាន់កំពូលតារាង Nation League នៃ Pool A2 នាំមុខ Belsic 1ពិន្ទុក្រោយលេងបាន3ប្រកួតបងប្អូនត្រកូល Manchester ទាំងពីរសុទ្ធសឹងតែដាក់គោលដៅធំលើអតីតគ្រូបង្វឹករូបនេះមកដឹកនាំក្រុមដូចគ្នាលោក Mauricio Pochettino អាចនឹងត្រូវជួបឧបសគ្គដ៏ធំមួយនៅក្នុងការជ្រើសរើសយកមួយក្នុងចំណោមក្លឹបកំពូលទាំងពីរនេះបន្ទាប់ពីអតីតគ្រូបង្វឹករបស់ក្រុមស្ពឺរូបនេះត្រូវគេរាយការណ៍ថាកំពុងចង់បានដោយក្លឹបត្រកូល Manchester ទាំងពីរជាក់ស្ដែងលោកប៉ូចេទីណូត្រូវបានក្រុមស្ពឺបណ្ដេញចេញអស់រយៈពេល71ឆ្នាំហើយខណៈពេលដែលគាត់កំពុងទន្ទឹងរង់ចាំការវិលត្រឡប់មកដឹកនាំក្រុមបាល់ទាត់វិញបន្ទាប់ពីត្រូវបានចាប់អារម្មណ៍ដោយក្រុមបាសេឡូណារៀលម៉ាឌ្រីដនិងមែនឆេស្ទ័រផងដែរទន្ទឹមនឹងនេះផងដែរក្រុមមែនឆេស្ទ័រយូណៃតេដហាក់កំពុងជួបប្រទះជាមួយនឹងការផ្ដាំរដូវកាលដ៏អាក្រក់មួយសម្រាប់រដូវកាល 2020-2021 នេះខណៈដែលលោកពេបគូឌីយ៉ូឡាគ្រូបង្វឹករបស់ក្រុម Manchester City នៅតែមិនទាន់បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងថ្មីនៅឯទឹកដីអ៊ីទីហាដនៅឡើយទេដោយកិច្ចសន្យារបស់គាត់នឹងត្រូវផុតកំណត់ក្នុងរយៈពេលត្រឹមតែ7ខែទៀតតែប៉ុណ្ណោះមិនតែប៉ុណ្ណោះវាត្រូវបានគេយល់ថាក្លឹបទាំងពីរត្រូវបានបង្ខំឲ្យពិចារណាលើការស្វែងរកគ្រូបង្វឹកថ្មីម្នាក់ដើម្បីមកជំនួសតំណែងគ្រូបង្វឹកបច្ចុប្បន្នរបស់ពួកគេហើយលោកប៉ូចេទីណូនឹងក្លាយជាអ្នកជ្រើសរើសដ៏ស័ក្តិសមបំផុតម្នាក់គួរបញ្ជាក់ថាលោកប៉ូចេទីណូមិនដែលឈ្នះពានរង្វាន់ណាមួយឡើយនោះទេប៉ុន្តែគាត់បានធ្វើឲ្យការផ្លាស់ប្ដូរមិនគួរជាមួយសម្រាប់ក្រុមស្ពឺដែលបានធ្វើឲ្យពួកគេក្លាយជាក្រុមដែលមានភាពប្រកួតប្រជែងមួយនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកហើយថែមទាំងបានដឹកនាំពួកគេឡើងទៅដល់វគ្គផ្ដាច់ព្រាត់ពានរង្វាន់ឆាំពានលីកផងដែរបារាំងនិងព័រទុយហ្គាល់ចែកគ្នាម្នាក់មួយពិន្ទុសម្រាប់ការប្រកួត Nation League កំពូលអ្នកសុតបញ្ចូលទី Cristiano Ronaldo និង Kylian Mbappe សុទ្ធតែមិនអាចរកគ្រាប់បាល់បានដូចគ្នាដោយការប្រកួតរវាងក្រុមជើងឯកពិភពលោកបារាំងនិងក្រុមការពារជើងឯក Nation League ព័រទុយហ្គាល់ត្រូវបានបញ្ចប់ដោយលទ្ធផល 0-0 តារាឆ្នាំ Ronaldo មិនអាចរកគ្រាប់បាល់បានបន្ថែមពីលើគ្រាប់បាល់101ដែលមានស្រាប់ឲ្យក្រុមជម្រើសជាតិរបស់ខ្លួនខណៈ Mbappe ក៏មានឱកាសសុទ្ធច្រើនផងដែរប៉ុន្តែត្រូវបានសង្គ្រោះដោយអ្នកចាំទី Rio Patricio ហើយខ្សែការពារចាស់ភាសាពេពេរបស់ក្រុមព័រទុយហ្គាល់បានតែតបញ្ចូលទីប៉ុន្តែមិនត្រូវបានផ្ដល់ឲ្យនោះទេដោយសារបាល់ offside ខណៈក្រុមបារាំងមានឱកាសរកគ្រាប់បាល់ជ័យជំនះនៅពេលដែល Mbappeអូបាល់ផុតខ្សែការពារដានីឡូប៉ុន្តែត្រូវបានរារាំងដោយអ្នកចាំទីប៉ាត្រីស៊ីអូសម្រាប់លទ្ធផលនេះក្រុមព័រទុយហ្គាល់បានឈរនៅកំពូលតារាងជាបន្តអាសន្នដោយមាន7ពិន្ទុស្មើនឹងក្រុមលេខ2បារាំងប៉ុន្តែនាំមុខដោយគ្រាប់បាល់ចំណេញ